ហ៊ុនសែនក្បត់ជាតិប្រកោហ៊ុនសែនក្បត់ជាតិប្រកោហ៊ុនសែនក្បត់ជាតិឥឡូវដំណាក់កាលទី4ណាដំណាក់កាលទី1បាត់បង់កម្ពុជាក្រមដំណាក់កាលទី2ទី2បាត់បង់កោះត្រល់ដំណាក់កាលទី3បាត់បង់ដីតាមដងព្រំប្រទល់ដែនដោយខ្ញុំនិយាយមិនខេត្តត្បូងឃ្មុំខេត្តព្រៃវែងខេត្តស្វាយរៀងទាំងផ្ទាំងទាំងផ្ទាំងចូលដំណាក់កាលទី4គឺខេត្តទាំង4ដែលខ្ញុំនិយាយយើងដឹងទាំងអស់គ្នាហើយភូមិភាគឥសានយើងនឹងបាត់បង់បើយើងមិនប្រតិកម្មទេទួលនីតិកតបកិច្ចរបស់កូនខ្មែរទាំងអស់គ្នាត្រូវតែប្រតិកម្មមិនត្រូវឱបដៃបណ្ដោយឲ្យហ៊ុនសែនកាត់ទឹកដីខ្មែរឲ្យទៅប្រទេសវៀតណាមដោយហ៊ុនសែនបានធ្វើរាប់40ឆ្នាំមកហើយគឺថាធ្វើនេះគឺជាទង្វើក្បត់ជាតិហ៊ុនសែនគាត់ចោទខ្ញុំថាខ្ញុំក្បត់ជាតិតែខ្ញុំមិនដែលកាត់ទឹកដីខ្មែរមួយចង្អាមឲ្យទៅបរទេសណាក៏ដោយក្បត់ជាតិហ៊ុនសែនហ៊ុនសែនក្បត់ជាតិហ៊ុនសែនហើយហ៊ុនសែននិយាយពីខេត្តទាំង4នេះហ៊ុនសែនបានឲ្យតឡាការអាយ៉ងរបស់គាត់កាត់ទោសខ្ញុំឲ្យខ្ញុំជាប់គុកមួយជីវិតតាក់តងរឿងខេត្តទាំង4នេះគឺខេត្តស្ទឹងត្រែងខេត្តក្រចេះខេត្តរតនគិរីខេត្តមណ្ឌលគិរីហេតុអីគេកាត់ទោសឲ្យខ្ញុំជាប់គុកមួយជីវិតគេថាគេខ្ញុំគេថាខ្ញុំគេចោទខ្ញុំថាខ្ញុំសំរងស៊ីបានកាត់ទឹកដីនេះឲ្យទៅប្រទេសវៀតណាមឃើញទេបងប្អូនឃើញវាខុសស្រឡះខ្ញុំមិនដែលតាក់ទងជាមួយប្រទេសវៀតណាមទេខ្ញុំគ្រាន់តែបានតាក់ទងជាមួយជនជាតិដើមភាគតិចនៅភូមិភាគអេសានប្រទេសកម្ពុជានៅខេត្តទាំង4នេះមានតំណាងជនជាតិចារាយមានតំណាងជនជាតិភ្នងមានតំណាងជនជាតិតពួនមានតំណាងជនជាតិគ្រឹងគឺមានជនជាតិដើមភាគតិចច្រើនណាស់ហើយខ្ញុំអាណិតពួកគាត់យើងហៅថាជនជាតិដើមភាគតិចតែពួកគាត់ជាម្ចាស់ទឹកម្ចាស់ដីមុនគេហើយបាតកម្មនេះមិនមែនតែមួយកន្លែងទេបងប្អូនទីក្រុងលូវែលមួយកន្លែងហើយនៅកន្លែង3ផ្សេងទៀតបាទនៅប្រទេសណាក៏ដោយឲ្យតែមានប្រជាប្រដ្ឋងៀបឡើងដើម្បីការពារទឹកដីខ្លួនឯងប្រទេសនោះតែតែរដ្ឋាភិបាលតែអស់គុណហើយនាំមុខការពារប្រជាប្រដ្ឋនោះតែប្រទេសខ្មែរដល់ពេលខ្មែរជិះមុខការពារទឹកដីខ្លួនឯងតែលទ្ធផលយ៉ាងណាយ៉ាងណាដែរគេចាប់អ្នកនោះទៅដាក់គុកមែនឬមិនមែនបងប្អូនមែនជឿចាប់ទេបងប្អូនជឿហើយជឿចាប់ហើយងើបដល់អស់គ្នាបងប្អូនទាំងក្រៅទាំងក្នុងងើបរូបគ្នារបស់ការពារកិត្តសម្បត្តិផលរបស់ខ្មែរយើងអ្វីដែលយើងនិយាយខ្ញុំសូមសួរបងប្អូនបងប្អូនទ្រាប់លឺហ៊ុនសែនសន្យាថាបើព្រៃឈើអស់រ៉ែអស់គាត់កាត់ស្មាចោលហេធំនេះហេគាត់ចោលហេស្មាផងទេណាស្មានៅដដែលអញ្ចឹងបានន័យថាគាត់បោកប្រាស់មែនទេបងប្អូនហេឥឡូវនេះហ៊ុនម៉ាណែតចេញមកថាបើសិនជាខេត្តគូនបាត់សូមឲ្យបោះឆ្នោតទម្លាក់គាត់ចោលទម្លាក់របស់កាយស្អីបងប្អូនវាអើបោកគាត់រំលាយគណៈបកប្រឆាំងបែបនេះបើគាត់មិនហ៊ានប្រកួតប្រជែងដោយត្រឹមត្រូវ